សមណាប្រើជីវិតហឺហាក្រោយមានកូនមួយកន្លងមកតារាសម្ដែងតារាបង្ហាញម៉ូដអ្នកនាងសមណាធ្លាប់ធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលម្ដងរួចមកហើយក្រោយពីសងំស្ងាត់ស្ងាត់ក៏លឺដំណឹងថាមានកូនមួយដោយមិនបញ្ចេញមុខស្វាមីនោះទេក្រៅពីនេះនៅថ្ងៃខួបកំណើតកូនរបស់នាងគេក៏មិនបានឃើញឪពុករបស់កូននាងបង្ហាញវត្តមានឬផ្ដល់ជាកាដូដល់កូននោះដែរពាក់ព័ន្ធទៅនឹងបញ្ហានេះនាងក៏មិនបានចេញមុខមកបកស្រាយអ្វីវិញឆ្ងាយនោះដែរគឺនាងនៅតែប្រើជីវិតរស់នៅជាមួយកូនជាធម្មតារស់នៅក្នុងវិឡាយ៉ាងស្រុកស្ដំហើយចំណាយការងារសិល្បៈវិញគេឃើញនាងបង្ហាញវត្តមានតិចបំផុតគូបញ្ជាក់ផងដែរថាអ្នកនាងសមណាប្រាប់អ្នកសារព័ត៌មានថានេះគឺជាជីវិតឯកជនដែលនាងត្រូវការគឺសុំតែភាពស្ងប់ស្ងាត់មិនមានអ្វីមករំខានចិត្តបើទោះជាពេលខ្លះនាងហាក់ដូចជាមានអារម្មណ៍មួម៉ៅនឹងព័ត៌មានខ្លះក៏ពិតមែនតែនាងជ្រើសរើសយកការមិនតបតដើម្បីទទួលព័ត៌មានថ្មីៗបានរហ័សក្នុងទំព័រ Facebook ស្ថានីយ៍ទូរទស្សន៍ខ្មែរប៉ូលីស9 CTV9 HD សូមធ្វើតាមការណែនាំជំហានទី1ចុចលុបពី Following ជំហានទី2ចុចលុបពី See First ជាការស្រេចអរគុណសម្រាប់ការគាំទ្រដើម្បីទទួលបាននូវវីដេអូថ្មីៗមុនគេសូមចូលទៅកាន់ YouTube VA CTV9 HD លោកអ្នកនឹងឃើញ CTV9 HD Official Channel សូមចុចលុបពី Subscribe បន្ទាប់មកចុចលុបសញ្ញាកណ្ដឹងលោកអ្នកនឹងឃើញពាក្យ You get all notification ជាការស្រេចអរគុណសម្រាប់ការគាំទ្រ